ចាសសូមគោរពនិងជម្រាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំមានអត្ថបទមួយចាសដែលតាក់ទងជាមួយនឹងសុខភាពនិងសម្រស់ចាសដើម្បីជម្រាបជូនទៅកាន់បងប្អូនទាំងអស់គ្នាបានដឹងផងដែរចាសគឺតាក់ទងជាមួយនឹងរឿងដែលអ្នកមិនគួរធ្វើនៅពេលដែលក្រពះរបស់អ្នកនៅទទេចាសថ្ងៃនេះអាណាចក្រនឹងលើកយកនៅប្រធានបទដែលនឹងបង្ហាញអ្នកទាំងអស់គ្នាដឹងពីរឿងរ៉ាវដែលអ្នកមិនគួរធ្វើនៅពេលដែលក្រពះរបស់លោកអ្នកនៅទទេពេលព្រឹកព្រលឹមចាសចាសទី1ការញ៉ាំកាហ្វេនៅពេលព្រឹកចាសការញ៉ាំកាហ្វេនៅពេលព្រឹកវាជារឿងល្អព្រោះវាជួយអ្នកឲ្យមានអារម្មណ៍ស្រស់ថ្លាក្នុងការភ្ញាក់ពីគេងប៉ុន្តែអ្នកមិនគួរទទួលទានវាខណៈពេលដែលមិនទាន់បានបរិភោគអ្វីសោះនោះទេព្រោះថាវានឹងអាចប៉ះពាល់ទៅដល់ក្រពះរបស់អ្នកនិងធ្វើឲ្យបេះដូងរបស់អ្នកខ្សោយផងដែរទី2ការទទួលទានភេសជ្ជៈដែលមានជាតិកាសចាសប្រសិនបើអ្នកចូលចិត្តទទួលទានភេសជ្ជៈដែលមានជាតិកាសនៅពេលព្រឹកព្រលឹមអ្នកអាចនឹងប្រឈមមុខជាមួយនឹងការរលាកក្រពះនិងជំងឺក្រពះនៅថ្ងៃមុខមិនខានចាសទី3ទំពាស្ករកៅស៊ូចាសអាស៊ីតរំលាយអាហារដែលត្រូវបានផលិតនៅពេលដែលកំពុងទំពាចាសអ្នកទំពាស្ករកៅស៊ូនឹងបំផ្លាញស្រទាប់ក្រពះដែលនៅទទេចាសបើអ្នកមានទម្លាប់ក្នុងការទំពាស្ករកៅស៊ូនៅពេលព្រឹកអ្នកអាចនឹងជំនួសដល់ការញ៉ាំផ្លែឈើក៏ដូចជាទំពាំងចាសបន្លែផ្សេងៗជំនួសចាសឲ្យការទំពាចាសនេះក៏បានដែរចាសទី4ការហាត់ប្រាណដែលនឿយហត់ខ្លាំងចាសនៅពេលដែលអ្នកមិនទាន់បានទទួលទានអាហារតើតែសោះនៅពេលព្រឹកអ្នកមិនគួរធ្វើការហាត់ប្រាណខ្លាំងពេកនោះទេព្រោះវានឹងធ្វើឲ្យអ្នកកាន់តែអស់កម្លាំងជាធម្មតាការហាត់ប្រាណនៅពេលព្រឹកគួរតែធ្វើនៅចន្លោះម៉ោងចាសសន្តោសនៅចន្លោះ10ទៅ20នាទីតែប៉ុណ្ណោះចាសអញ្ចឹងសូមប្រុងប្រយ័ត្នទាំងអស់គ្នាចាសចំពោះប៉ុន្មានចំណុចដែលខ្ញុំរៀបរាប់ខាងលើហ្នឹងចាសចាសអញ្ចឹងចំពោះអត្ថបទដែលខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្ណឹងចាសសូមអរគុណសម្រាប់ការតាមដាននៅវីដេអូមួយនេះផងដែរចាសសូមកុំភ្លេចជួយ Subscribe Like និង Share ម្នាក់មួយផងចាសដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗបន្ថែមទៀតផងដែរចាសសូមអរគុណ